Pun hai đứa nhé, xong rồi đi, ta sẽ nạ sẽ đạp đi cam thì đối tờ từ. ទស្សនាច្រើនកកកមែនតើបាទហើយបទនេះដែរក៏ជាបទចុងក្រោយរបស់ខ្ញុំបាទជាមួយនឹងកញ្ញាសុកស្រីពេជ្រផងដែរបាទដូច្នេះខ្ញុំបានសូមគោរពលាពុកម៉ែបងប្អូនទាំងអស់ហើយក្នុងពេលនេះដែរខ្ញុំបាទសូមផ្ញើជូនទៅបងប្អូនទស្សនិកជនទាំងអស់ដែលនៅក្នុងស្ទូឌីយោនេះផ្ទាល់ក៏ដូចជាតាមគេហដ្ឋានក៏ដូចជាបងប្អូនក្រៅប្រទេសគ្រប់ប្រទេសទាំងអស់ដែលអគ្គទូរទស្សន៍បាយ័នយើង ចាក់ផ្សាយដល់ណាបាទន័យថាផ្ញើជូនដល់ណាទាំងអស់បាទហើយសូមឲ្យបងប្អូនសូមជួបតែសំណាងល្អគ្រប់ក្រុមគ្រួសារទាំងអស់ដែរបាទ
ចា៎នាងខ្ញុំក៏ដូចគ្នាដែរចា៎សូមស្លាមនៅកូនដល់ប្រិមត្តទាំងអស់ចា៎គឺថាបងប្អូនប្រជាជនពុទ្ធជាបរតខ្មែរយើងដែលតែងតែគាំទ្រជាមួយនឹងកម្មវិធីស្ថានីយ៍ទូរទស្សន៍បាយ័នក៏ដូចជាអរគុណដល់ស្ថានីយ៍ផ្ទាល់ដែលបានតែងតែផ្ដល់កិត្តិយសដល់នាងខ្ញុំគ្រប់កម្មវិធីចា៎ជួបគ្នាឱកាសក្រោយសូមជម្រាបលាចា៎បាទសូមអរគុណបាទជម្រាបលាទាំងពីរចា៎យើងនៅមានបទជំនឿរបស់ទៀតដែលបោះស្រាយដោយលោកគ្រូ